Hi guys, thanks for clicking and welcome to this lesson on bathroom items vocabulary. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ The English Channel នៅក្នុងវីដេអូថ្ងៃនេះខ្ញុំមកចូលរួមចែករំលែកដល់អ្នកទាំងអស់គ្នាអំពីសម្ភារៈមួយចំនួនដែលយើងប្រើប្រាស់នៅក្នុងបន្ទប់ទឹកពាក្យទី1សាប៊ូកក់សក់យើងអានថា Shampoo Shampoo ពាក្យទី2សាប៊ូដុសខ្លួនយើងអានថា Soap ពាក្យទី3ក្រាស់សិតសក់យើងអានថា Hairbrush ពាក្យទី4ទឹកខ្ពុលមាត់យើងអានថា Mouthwash ពាក្យទី5ច្រាសដុសធ្មេញយើងអានថា Toothbrush ពាក្យទី6ថ្នាំដុសធ្មេញយើងអានថា Toothpaste ពាក្យទី7ក្រាស់សិតសក់យើងអានថា Comb ពាក្យទី8ឡាមកោយើងអានថា Razor ពាក្យទី9ក្រដាសបន្ទប់ទឹកយើងអានថា Toilet paper ពាក្យទី10សំឡីត្បាល់ត្រចៀកយើងអានថា Cotton bud ពាក្យទី11ម៉ាស៊ីនសម្ងួតសក់យើងអានថា Hair dryer ពាក្យទី12កន្សែងជូតខ្លួនយើងអានថា Towel ពាក្យទី13ផ្កាឈូកយើងអានថា Shower ពាក្យទី14ប្រដាប់ព្យួរខោអាវយើងអានថា Clothes hanger ពាក្យទី15ច្រាសបោកខោអាវយើងអានថា Clothesbrush ពាក្យទី16ដង្កៀបខោអាវយើងអានថា Clothes peg ពាក្យទី17ស្នួរហាលខោអាវយើងអានថា Clothesline ពាក្យទី18អាងងូតទឹកយើងអានថា Bathtub ពាក្យទី19ទឹកអូសាវ៉ែលឬក៏ទឹកលាងជម្រះយើងអានថា Bleach ពាក្យទី20 gel លាងដៃសម្រាប់មេរោគយើងអានថា Hand sanitizer ពាក្យទី21សាប៊ូបោកខោអាវយើងអានថា Detergent ពាក្យទី22ប្រដាប់សម្អាតការ៉ូយើងអានថា Mop ពាក្យទី23កន្ត្រកដាក់ខោអាវយើងអានថា Laundry basket ពាក្យទី24បង្គន់ Toilet
toilet ពាក្យទី25ធុងលាងដៃ sink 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 ពាក្យទី26កញ្ចក់ mirror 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 ពាក្យទី27ប្រដាប់បុកបង្គន់ toilet pump toilet pump toilet pump ពាក្យទី28ច្រាសដុសបង្គន់ toilet brush toilet brush toilet brush ពាក្យទី29ក្រែមកោរពុកមាត់ shaving cream shaving cream shaving cream ពាក្យទី30ដង្កៀបសក់ hair clip hair clip hair clip ពាក្យទី31ដង្កៀបសក់ hair claw hair claw hair claw ពាក្យទី32ស្បៃដុសខ្លួន bathing sponge bathing sponge bathing sponge ពាក្យទី33 gel លាបសក់ hair gel hair gel hair gel អរគុណអ្នកទាំងអស់គ្នាដែលបានតាមដានជួបគ្នានៅវីដេអូក្រោយ